អាចដាក់ដងថាផ្សារដើមកោថ្មីនៅលើផ្លូវវិញស្រេងអាយដាមដួងតារារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនឹងជាជំនួយការផ្ទាល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញមកទេសនាកិច្ចនៅមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាហៅថាផ្សារដើមកោថ្មីទំនើប24ម៉ៅកសិបណណ្ណកសិបណណ្ណប្រិយមិត្តជាទីមេត្រី នៅរសៀលថ្ងៃទី4ខែកក្កដាឆ្នាំ2023ឯកឧត្តមឌួងតារារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនឹងជាជំនួយការផ្ទាល់សម្ដែងអក្កមហាសេនាបតីតាចូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញមកទេសនាកិច្ចនៅមជ្ឈមណ្ឌលពាណិជ្ជកម្មកាសិកម្មកម្ពុជាហៅថាផ្សារដើមគោថ្មីទំនើប24ម៉ោងដែលមានទីតាំងស្ថិតនៅលើផ្លូវវិញ្រេងភូមិត្រពាំងក្លាំង4សង្កាត់ចោមចៅ1ខណ្ឌពោសសែនជ័យរាជធានីភ្នំពេញ សកម្មភាពនេះបានធ្វើឲ្យសាធរណជនមានការចាប់អារម្មណ៍និងផ្ដុសការភ្នាក់ផ្អើលជាមួយនឹងការគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះគម្រោងការងារដ៏មហិមាមួយនេះនៅពេលឆាប់ៗខាងមុខនឹងជួយដោះស្រាយរដ្ឋអភិបាលក្នុងការដោះស្រាយបញ្ហាទីផ្សារកសិកម្មជូនកសិករយ៉ាងល្អប្រសើរគម្រោងមួយចាំដុលនេះគឺផ្ដំពេញពីកិច្ចសហប្រតិបត្តិការរវាងផ្សារសុភមិត្តនិងអង្គការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជា ជាដៃគូអភិវឌ្ឍអចិន្ត្រៃយ៍ក្នុងការចូលរួមប្ដូរផ្ដាំគោលគំនិតនិងប្រឹក្សាយោបល់អំពីយន្តការកាងារទូទៅនៃគម្រោងអាជីវកម្មផ្នែកវិស័យឯកជនដែលមានភារកិច្ចប្រតិកក្រលារហូតដល់សហគមន៍មូលដ្ឋានក្នុងខោតបំណងចូលរួមជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីជំរុញនិងពង្រឹងទំហុំទីផ្សារកសិកម្មជូនកសិករសម្រាប់ផ្គត់ផ្គង់ក្នុងស្រុកនិងនាំចេញទៅកាន់ទីផ្សារអន្តរជាតិក្នុងឱកាសអញ្ជើញទស្សនកិច្ចនេះ អៃដាមដួងតារារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងជាជំនួយការផ្ទាល់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានសំណេះសំណាលនិងពិភាក្សាយ៉ាងលម្អិតល្អន់ជាមួយនឹងលោកផានសុភ័ក្រដែលជាស្ថាបនិកនៃមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជានៅពេលនោះលោកផានសុភ័ក្របានចម្រាបជូនអៃដាមដួងតារានៅលក្ខណៈពិសេសដ៏មានសារៈសំខាន់ពីចំណុចនៃគម្រោងទី1 ដែលចាប់ផ្ដើមដំណើរការមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាហៅថាផ្សារដើមគោថ្មីទំនើប24ម៉ោងមានផែនការប្រមូលនិងទទួលទិញផលកសិកម្មពីកសិកករប្រមាណជា500តោនក្នុងមួយថ្ងៃពីបណ្ដាសហគមន៍កសិកម្មនិងប្រជាកសិករនៃខេត្តគោលដៅจังหวัดរិទ្ធានីភ្នំពេញសម្រាប់ធ្វើការចែកចាយបន្តឲ្យជីវករលក់ដូរតាមផ្សារនានាក្នុងរិទ្ធានីនិងខេត្តអាទិភាពមួយចំនួនទី2 ស្ថានភាពបច្ចុប្បន្នគម្រោងនៃមជ្ឈមណ្ឌលមានដៃគូអភិវឌ្ឍជាតិនិងអន្តរជាតិមួយចំនួនកំពុងផ្តោតការយកចិត្តទុកដាក់ចំពោះកម្មវិធីអភិវឌ្ឍលើវិស័យផ្សារឌីជីថលបែបនេះជាពិសេសអង្គការ USAID បាននឹងកំពុងចាប់អារម្មណ៍អំពីគោលការណ៍ប្រតិបត្តិការគម្រោងយន្តការកាងានិងការវិវត្តគម្រោងក្នុងផែនការ tilde ដាររយៈពេលមួយឆ្នាំនិងវែងរបស់មជ្ឈមណ្ឌលដែលបច្ចុប្បន្នស្ថិតពីនិកសហស្ថិតពីនឹងនត្រីប្រតិបត្តិជាន់ខ្ពស់ បាននឹងកំពុងទំណេញតំណងជាមួយអង្គការ USAID ជាបន្តបន្ទាប់ទន្ទឹមនឹងនេះដែរលោកផានសុភ័ក្រក៏បានបញ្ជាក់បន្ទាមជូនអៃអាដាមដូនរ៉ាអំពី tilde ដៅក្នុងផ្នែកអការការងាររបស់មជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាក្នុងអង្គការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាត្រូវអនុវត្តបន្តចាប់ពីឆ្នាំ2023ដល់ឆ្នាំ2040ក្រុងនឹងរៀបចំបង្កើតមជ្ឈមណ្ឌលជាតម្រងផ្សារលក់បោះដុំបែបឌីជីថលនឹងជាប្រព័ន្ធហើយបានប្រាំទីតាំងធំៗ នៅក្នុងវិញរិទ្ធានីភ្នំពេញដែលត្រូវស្ថាបនាសាងសង់មជ្ឈមណ្ឌល4កន្លែងបន្ថែមទៀត1ផ្លូវចំកាដូង2ផ្លូវហានដយ3ផ្លូវចិត្តលេខ5និង4ផ្លូវ 60m តំបន់ក្បាលថ្នល់ក្នុងកិច្ចសហការជាមួយនឹងសាលារិទ្ធានីភ្នំពេញក្នុងការលុបបំបត្តិការលូកដោនៅលើចិញ្ចើមផ្លូវសាធារណៈជាបណ្ដាបណ្ដាជាពិសេសត្រង់ចំណុចម្ដុំចេនឡាកែងផ្លូវម៉ៅស៊ីនតុងផ្លូវមនីរ៉េតនិងមុខផ្សារចម្ពោះវ៉ាន់លើចិញ្ចើមផ្លូវចិត្តលេខ4 ក្រុមទាំងរៀបចំនឹងបង្កើតបណ្ដាញផ្សារបត់ সম্প ាន់នៅទូទាំង25រាជធានីខេត្តនៃព្រះរាជាណាចក្រកម្ពុជាចលនាតុផលសរបញ្ជាក់ឲ្យឃើញថាអេចាដាមដូនារាមានការគ្រប់គ្រងយ៉ាងពេញទំហឹងលើផែនការស្នូលរួមជាមួយនឹងយន្តការទឹះដៅគម្រោងរបស់ស្ថាបនិកនិងអង្គការដៃគូអភិវឌ្ឍដែលមានគំនិតធ្វើឲ្យប្រជាកសិករកម្ពុជាមានទីផ្សារកសិកម្មឲ្យកាន់តែទូលំទូលាយម្យ៉ាងទៀតប្រជាពលរដ្ឋរស់នៅតាមបណ្ដាខេត្តក្បាច់ក្បែរមជ្ឈមណ្ឌល នឹងថ្នាក់ដឹកនាំមួយចំនួនមកពីក្រសួងស្ថាប័នជំនាញជាពិសេសក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏បានគាំទ្រផងដែរតន្តឹមនឹងលោកដាឯកឥដាំបានមានប្រសាសន៍បន្ថែមទៀតថាទូស្ថិតក្នុងរូបភាពនិងក្រុមផ្សារបែបណាក៏ដោយសម្រាប់មេជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាដែលជាទីផ្សារកសិកម្មទំនើបរបស់ប្រជាកសិករបច្ចុប្បន្នការគ្រប់គ្រងពិតប្រកបទីសํานាក់ប្រជាបរតជាពិសេសថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាល ដូចនេះមន្ត្រីមូលដ្ឋានត្រូវរួមរុំគ្នាទោះក្នុងតម្លៃណាក៏ដោយធ្វើការសហការជួយស្រមូលដល់កម្រងការនេះឲ្យដំណើរការដោយរលូននិងទទួលបានជោគជ័យសម្រាប់កូនខ្មែរជាស្ថាបនិកដ៏វៃឆ្លាតរួមនឹងអង្គការដៃគូអភិវឌ្ឍក្នុងការបដិវត្តគំនិតដោយសំដេចប្រមុខដឹកនាំនៃរាជរដ្ឋាភិបាលបានមានប្រសាសន៍ថាខ្មែរអាចធ្វើបានជាកិច្ចបញ្ចប់នៃកម្មវិធីលោកផានសុភ័ក្រក៏បានថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះឯកឧត្តមដួងតារា ព្រះរាជលេខាធិការទីស្ដីការគណៈរដ្ឋមន្ត្រីនិងជាជំនួយការផ្ទាល់សម្ដេចនាយករដ្ឋមន្ត្រីនិងអះលោកលោកស្រីដែលបានអមដំណើរអញ្ជើញមកទេសនកិច្ចនៅមជ្ឈមណ្ឌលព endidikan កសិកម្មកម្ពុជាហៅថាផ្សារដើមគោថ្មីតំណើប24ម៉ោងទទួលបានតំណែងនេះសូមបងប្អូនប្រជាកសិករអាជីវករម្ចាស់អាជីវកម្មសេវាកម្មនិងស្ថាប័នជំនាញពាក់ព័ន្ធទាំងអស់មេត្តាជ្រាបជាពលរដ្ឋមេត្តា